จะជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះនេះខ្ញុំនឹងមកបង្ហាញពីរបៀបធ្វើម្ទេសឆាឲ្យមានរសជាតិឆ្ងាញ់ហើយនឹងក្លិនឈ្ងុយណាមានម្ទេសស្រស់យើងហ្នឹងម្ទេសក្រហមម្ទេសដែលនាងស្រស់យើងយកវាទៅកិនឲ្យម៉ត់ប៉ុណ្ណឹងមកចំណែកនេះគ្រឿងសាតេមកកញ្ចប់ហ្នឹងខ្ញុំប្រើតែពាក់កណ្ដាលណាខ្ញុំអត់ដាក់ទាំងអស់ទេតោះមកមានខ្ទឹមសចាខ្ទឹមសខ្ញុំប្រើមកដុំធំណាមកគុំវាធំហ្នឹងហើយនេះក៏ខ្ទឹមក្រហមខ្ញុំប្រើខ្ទឹមក្រហមមកមើមធំប្រើពីរហើយយើងយកវាទៅកិនក៏បានច្រាំក៏បានណាតបមកមានស្ករសនេះចំនួន2ស្លាបព្រាបាយហើយនឹងប្រេងឆាចឹងយើងត្រៀមខ្ទះបើកភ្លើងហើយយើងចាក់ប្រេងឆាចូលចាក់ដំបងយើងកុំឲ្យចាក់ច្រើនណាចាក់ល្មមបន្តិចម្ដងណានេះយើងចាក់សម្រាប់លីងខ្ទឹមហើយនឹងខ្ទឹមក្រហមចាំបន្តពីញ៉ាំឆាឲ្យវាលឿងតិចហើយយើងដាក់គ្រឿងសាតេចូលចាខ្ញុំដាក់គ្រឿងសាតេនេះគឺវាមានគ្រឿងផ្សំនៅក្នុងនឹងស្រាប់បងប្អូនអញ្ចឹងខ្ញុំអត់ដាក់អំបិលថែមទេខ្ញុំដាក់តែស្ករណាតែបងប្អូនអត់ប្រើគ្រឿងសាតេហ្នឹងគឺដាក់អំបិលថែមបន្តិចបានហើយកុំដាក់ច្រើនពេកអញ្ចឹងវាប្រៃពេលណាយើងយកទៅញ៉ាំជាមួយបបរជាមួយកាទៀវអីឬគ្រឿងអីផ្សេងវាអត់ឆ្ងាញ់ណាតែយើងចាក់ម្ទេសចូលមកពេលឆាម្ទេសហ្នឹងគឺវាឈួលបងប្អូនទៅការពីចំហខ្លួនឯងផងចឹងទៅពេលវាកោកអញ្ចឹងគឺយើងចាក់ប្រេងឆាថែមរហូតតតែវាចាក់ដងតិចហ្នឹងរហូតតតែម្ទេសហ្នឹងវាឆ្អិនល្អក្រៅវាយើងស្ងួតទៅយើងចាក់ថែមទៀតហ្នឹងម្ទេសយើងបតនច្រើនណាយើងចាក់ស្ករសចូលហើយទៅចាចំពោះម្ទេសនេះគឺនាងខ្ញុំប្រើចំនួន2ខាំណាបងប្អូនដូចប្រើពីដំបូងចានេះប្រេងវាចេញពណ៌ស្អាតណាឥឡូវខ្ញុំចាក់ប្រេងឆាបន្ថែមបន្តិចទៀតណាប្រេងឆាខ្ញុំប្រើអស់តែប៉ុណ្ណឹងទេបងប្អូននេះថាជា150មីលីលីត្រណាអូននេះឆ្អិនល្អមែនតើម្ទេសយើងណាចាឆ្អិនអញ្ចឹងប៉ុណ្ណឹងបានហើយណាពេលយើងឆារយៈពេលប្រហែលជា15នាទីព្រោះអីម្ទេសយើងវាតែបន្តិចណាតែ2ខាំអញ្ចឹងយើងបិទភ្លើងទៅចាអញ្ចឹងគ្លីបរបស់នេះខ្ញុំក៏ចប់ទៅត្រឹមនេះចាអញ្ចឹងក៏សូមអរគុណបងប្អូនផងដែរដែលតាមដានទស្សនាវីដេអូរបស់នេះខ្ញុំហើយបងប្អូនចុច Subscribe ផងដើម្បីទទួលបានវីដេអូថ្មីជាបន្តទៀតចាសូមអរគុណសូមជម្រាបលា